الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم وكذلك أوحينا إليك روحا من أمرنا ما كنت تدري ما الكتاب ولا الإيمان ولكن جعلناه نورا نهدي به من نشاء من عبادنا وإنك لتهدي إلى صراط مستقيم صراط الله الذي له ما في السماوات وما في الأرض ألا إلى الله تصير الأمور نكن سورة الشورى ayat ที่ 52 Allah Subhanahu wa ta'ala ban mi betul tha wa kadzalika awhayna ilayka ruham min amrina mini tha doy dal jeung ban phdal wahai ay banda nabi munna aw muhammad aw rasul rab allah jeung banដល់វហីឲ្យអ្នកនៅរស់អំពីយើងមើគុំតតដរីមលគីតាបវលលអ៊ីម៉ានវលាគិនជាលណាហ៊ូនូរានណះឌីប៊ីមិននសាអ៊ូមិនអ៊ីបាឌីណាអ្នកមិនធ្លាប់ដឹងនោះទេថាអ្វីជាគីតាបដែលគេបញ្ចុះពីលើមេឃមកហើយអ្វីជាអ៊ីម៉ានប៉ុន្តែយើងបានយកវាធ្វើជាពន្លឺដែលចង្អុលបង្ហាញផ្លូវដល់នរណាដែលយើងមានចេតនានៃបណ្ដាខ្ញុំរបស់យើង wa innaka la tahdi ila siratin mustaqim ពិតប្រាកដណាស់អ្នកអោមូហាំម៉ាត់គឺជាអ្នកចង្អុលបង្ហាញមនុស្សទៅរកមាគ៌ាដែលត្រឹមត្រូវនៅក្នុងអាយ៉ានេះអល់ឡោះស៊ុបហានវតាឡាបានឲ្យឈ្មោះកូរ៉ានដល់អល់ឡោះស៊ុបហានវតាឡាបញ្ជាក់ឲ្យនប៊ីមូហាំម៉ាត់សាឡឡាហ៊អាឡៃហ៊ីវសាឡាំគឺជារូហដែលវាជាបញ្ហាសំខាន់សម្រាប់ជីវិតគ្រប់រូបយើងឃើញថាមនុស្សគឺមានខ្លួនប្រាណហើយនឹងមានរូហបើសិនបើអ្នកដែលរូហដោយគ្មានអ៊ីម៉ានមានន័យថាការរស់របស់គាត់គឺប្រៀបដូចជាស្លាប់ដូច្នោះដែររស់តែខ្លួនប្រាណប៉ុន្តែគ្មានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានវតាឡាការរស់របស់គាត់គឺប្រៀបដូចជាស្លាប់ព្រោះថារស់គឺសំខាន់អល់ឡោះស៊ុបហានវតាឡាបានបញ្ចុះកុរអានឲ្យនប៊ីយើងមូហាំម៉ាត់សាឡឡាហ៍អាឡៃហ៊ីសាឡាំឲ្យប្រៀបធៀបវាដូចជាជីវិតរបស់យើងអញ្ចឹងប្រៀបដូចជាជីវិតប្រសិនបើយើងគ្មានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានវតាឡាមិនទទួលបានការចងល់បង្ហាញពីអល់ឡោះស៊ុបហានវតាឡានោះមានន័យថាការរស់របស់យើងគឺគ្មានន័យនៅក្នុងទុនយ៉ានេះការរស់គឺប្រៀបដូចជាអ្នកដែលស្លាប់ដែលមិនដឹងអ្វីថាត្រូវហើយអ្វីដែលខុសចាំនៅក្នុងអាយ៉ានអល់ឡោះសង្កត់ធ្ងន់ថាវកដាលិកអូហៃណាអ៊ីឡៃការូហាំមិនអមរីណាមានន័យថាដូច្នោះហើយដែលយើងបានផ្ដាល់ដូច្នោះដែរដែលយើងបានផ្ដាល់វ៉ាហៃឲ្យអ្នកអូមូហាំម៉ាត់នៅរស់មានន័យថានៅកូរ៉ានតាមបទបញ្ជារបស់យើងចឹងកូរ៉ានដែលអល់ឡោះស៊ុបហានវតាឡាបញ្ជាក់មកនេះគឺជាវ៉ាហៃពីអល់ឡោះស៊ុបហានវតាឡាដើម្បីឲ្យយើងคลายជាមនុស្សដែលរស់ពិតប្រាកដនៅក្នុងទុនយារស់ក្នុងនាមជាអ្នកដែលមានអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាប្រសិនបើគ្មានវ៉ាហៃពីអល់ឡោះស៊ុបហានាតាឡាទេនោះមនុស្សនឹងស្ថិតនៅក្នុងស្ថានភាពដូចសត្វពាហនៈ
ឬក៏អាក្រក់ជាងសត្វពាហនៈទៅទៀតខួរក្បាលមនុស្សមិនអាចចង្អុលបង្ហាញផ្លូវទៅកាន់អល់ឡោះស៊ុបហានាតាឡាមិនអាចដឹកនាំមនុស្សទៅរកការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានាតាឡាត្រឹមត្រូវទេប្រសិនបើខួរក្បាលមនុស្សគ្រប់គ្រាន់ក្នុងការធ្វើឲ្យគាត់ស្គាល់អល់ឡោះស៊ុបហានាតាឡាប្រសិនបើខួរក្បាលមនុស្សគ្រប់គ្រាន់ក្នុងការធ្វើឲ្យមនុស្សដឹងពីរបៀបរបបនៅក្នុងការធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានាតាឡានោះអល់ឡោះប្រកាសជាមិនចាំបាច់បញ្ចុះរសូលមកនោះទេមិនចាំបាច់បញ្ជូនរសូលមកមិនចាំបាច់បញ្ចុះវ៉ាហីមកនោះទេព្រោះថាមនុស្សគ្រប់រូបគឺមានគូក្បាលចាំបើសិនគូក្បាលគាត់អាចចង្អុលបង្ហាញគាត់ឲ្យស្គាល់អល់ឡោះស៊ុបហានាតាឡាអាចចង្អុលបង្ហាញគាត់ឲ្យដឹងពីរបៀបរបបក្នុងការធ្វើអ៊ីបាដាដឹងពីអ្វីដែលអល់ឡោះចង់បានដឹងពីអ្វីដែលអល់ឡោះហាមឃាត់មឡសំអល់ឡោះសុបិនតាឡាមិនចាំបាច់ទៅជួនរសូលមកនោះទេប៉ុន្តែរិសាខួរក្បាលរបស់យើងគឺមិនអាចបំពេញតួនាទីនេះបានខួរក្បាលរបស់មនុស្សគឺអាចដឹងពីប្រការខ្លះដែលអល់ឡោះសុបិនតាឡាបើកទូលាយឲ្យពិសេសគឺលើប្រការទុនយាលើការរស់នៅជាក់ស្ដែងមនុស្សអាចដឹងពីរបៀបរបបនៅក្នុងការរស់ស៊ីតែបើយើងឃើញថានបីយើងណែនាំយើងទៅទៅនៅរបៀបរបបនៅក្នុងការធ្វើអ៊ីបាដាតណែនាំយើងឲ្យស្គាល់អល់ឡោះស៊ុបហានាវតាឡាចំណែករបៀបរបបនៅក្នុងការរោស៊ីសួរថាមានអដេតដែលចង្អុលបង្ហាញថានបីណែនាំយើងឲ្យរោស៊ីនេះរោស៊ីនោះឬធ្វើកិច្ចការនេះធ្វើកិច្ចការនោះខ្លាយជាអ្នកមានឬអត់អត់ទេព្រោះថាមនុស្សរស់នៅក្នុងទុនយាបកាទាំងអស់នោះគឺខួរក្បាលគាត់អាចតែឆ្នៃបានគាត់អាចដឹងលើការរស់នៅក្នុងទុនយាមនុស្សកាលណាអត់ក្លៀនគឺគាត់ចេះរកចំណែកអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានាតាឡាប្រសិនបើគ្មានការចង្អុលបង្ហាញទេគឺមនុស្សមិនអាចរកឃើញទេប្រសិនបើគ្មានការបញ្ជាក់មកនៅឲ្យពីអល់ឡោះស៊ុបហានាតាឡានោះទេគឺមនុស្សមិនអាចរក្សាអ៊ីម៉ានរបស់គាត់បាននោះទេហើយក៏មិនអាចធ្វើអ៊ីបាដាទៅជាមួយអល់ឡោះស៊ុបហានាតាបានត្រឹមត្រូវដែរសួរថាយើងដឹងថាអ៊ីបាដាណាមួយដែលអល់ឡោះប្រើអ៊ីបាដាណាមួយដែលអល់ឡោះហាមឃាត់តាមរយៈណាតាមរយៈវ៉ាហីពីអល់ឡោះស៊ុបហានាតាយើងដឹងថាបកាណាមួយដែលចង្អុលបង្ហាញផ្លូវយើងទៅកាន់សុគតអល់ឡោះស៊ុបហានាតាឡាហើយបកាណាដែលដឹកនាំទៅរកនរកអល់ឡោះស៊ុបហានាតាឡាតាមរយៈអីគេតាមរយៈវ៉ាហីពីអល់ឡោះស៊ុបហានាតាឡាគឺកុរអាននិងស៊ុនណាចុះពួកគាត់យើងអាចដឹងឬអត់ទៅតើបញ្ហានោះបើសិនលោកគុកបាល់គ្រប់គ្រាន់ក្នុងការធ្វើឲ្យមនុស្សចូលក្នុងសុគតគុកបាល់អាចចង្អុលបង្ហាញមនុស្សឲ្យជាផុតពីនរកដែលមិនចាំបាច់ពឹងផ្អែកលើវ៉ាហីនោះមានន័យថាអល់ឡោះស៊ុបហានាតាឡាគឺបកាតតែមនុស្សមកមិនចាំបាច់ទទួលនូវសូលមកនោះទេមិនចាំបាច់ចាំពីមកនោះទេចឹងទុកឲ្យពួកគាត់គិតពីរបៀបរបបក្នុងការធ្វើអ៊ីបាដាតគិតអំពីវិធីសាស្ត្រនៅក្នុងការការពារខ្លួនពីនរកអល់ឡោះស៊ុបហានាតាឡាបណ្ដារិសាខួរក្បាលមនុស្សគឺតើតើនៅបញ្ហានេះគាត់មិនមានតួនាទីហើយមិនមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការបំពេញតួនាទីនេះមានតែវ៉ាហីពីអល់ឡោះស៊ុបហានាតាឡាទើបអល់ឡោះស៊ុបហានាតាឡាចាំបាច់គឺត្រូវតែបញ្ចោះនៅកំពីបញ្ចោះនៅវ៉ាហីវិអឡាសឡាមកហើយបញ្ជូននៅរសូលដឹកនាំយើងប្រាប់យើងពន្យល់ប្រាប់យើងអំពីប្រការទាំងអស់នោះចឹងត្រូវដឹងថាតើតើនឹងវ៉ាហីរបស់អឡាសបានអូតឡាគឺជាប្រការដែលមិនអាចខ្វះបានសម្រាប់អ្នកដែលអ៊ីម៉ានចំពោះអឡាសបានអូតឡាវ៉ាហីពីអឡាសបានអូតឡាជាកត្តាចាំបាច់ដើម្បីធ្វើឲ្យយើងคลายជាអ្នកដែលរស់ពិតប្រាកដវ៉ាហីពីអល់ឡោះស៊ុបហានាតាឡាជាកត្តាចាំបាច់ដើម្បីចង្អុលបង្ហាញផ្លូវយើងឲ្យរួចផុតអំពីឋានៈរស់របស់អល់ឡោះស៊ុបហានាតាឡាវ៉ាហីពីអល់ឡោះស៊ុបហានាតាឡាជាកត្តាចាំបាច់ដើម្បីដឹកនាំយើងទៅរកការរីដោការពេញចិត្តពីអល់ឡោះស៊ុបហានាតាឡាចឹងយើងតទៅនឹងការប្រើប្រាស់គូក្បាលរបស់យើងការប្រើប្រាស់ប្រាជ្ញារបស់យើងគឺប្រើចោះលើបកាទុនយានបីអរហាមគាត់ទេអល់ឡោះសុលាអរហាមគាត់ទេមានអ្វីដែលអាចជួយយើងឲ្យការរស់នៅរបស់យើងល្អប្រសើរលើកិច្ចការទុនយាដែលយើងនឹកឃើញធ្វើចោះអ៊ីស្លាមអរហាមគាត់ទេប៉ុន្តែតើតើនៅអ៊ីបាដាតទៅជាមួយអល់ឡោះស៊ុបហានាតាឡា
เนี่ยดังนายนอมยืดแต่ตอนปัญหานี้คือวะฮีมักรีอัลลอฮ์ سبحانه และ تعالى จะโคกบาลว่าเยอะคือขดได้กับนอตของพี่จะมันอัลลอฮ์มาคลาขดบานใจจุ่มในดังในขนมอิสลามมีในไทยจุ่มในดังมือประเภทคือทอดในขนมได้ในการดังระบอมนุษย์มันจะไปมีวะฮีเทมนุษย์อิสลามเชียวเราเคยอ่านดังจุ่มในดังแต่ตอนประกาศตัวเนี้ยแต่ตอนมาจุ่มเนียนการศึกษาแต่ตอนวิศวกรแต่ตอนในการผลิตยนหอตุรสับจุดนั้นดังนี้คือมันตรีการวะฮีบิอัลลอฮ์สุลัยจีคือจุดนั้นดังเจ้าสลายในครั้งตุนยาจะต้องรับผิดชอบในการอนุวัติเจ้าสลายพวกว่ามนุษย์คือปลายชอเนื้อปากกาแต่ก่อนนั้นอัลลอฮ์สุลัยอัลฮัมควาตีปัจจัยจุดนั้นดังว่าประเภทที่คือหัวปีกาดังระบบมนุษย์หัวปีกาดังระบบพวกบ้านหัวปีกาดังระบบปริญญาระบบมนุษย์คือจุดนั้นดังแต่โตนั้นการสกอลอัลลอฮ์สุบฮานุตะเลจุดนั้นดังแต่โตนั้นการเคยบัดดาตในชิบุอัลลอฮ์สุบฮานุตะเลจุดนั้นดังแต่โตนั้นประกาศอัลลอฮ์สุลาริดาประกาศอัลลอฮ์เป็นเชิดจุดนั้นดังดังดักนอมพลายงแต่เราทันสู้ระบบอัลลอฮ์จุดนั้นดังแต่ก่อนนี้คือทีมเตี้ยวให้มาปีอัลลอฮ์สุบฮานุตะเลจะมาเดียวใบใจในคำศาสนาอิสลามแต่โตนั้นประกาศอะไรประกาศทำไมแต่ตอนศาสนาให้ในประกาศดุนยาแต่ตอนศาสนาว่าอัลลอฮ์ سبحانه และ تعالى คือห้ามได้ขาดมันเอาอิมีนกาประกาศทำไมเต้ในครั้งศาสนาอิสลามว่าอย่างรู้วิจิตรในตีระบบว่าให้ดาอัลลอฮ์ประชามาจิตรในตีระบบรอซูลระบบอัลลอฮ์ครองแคบบ่อสลายจุดนั้นจุดนั้นดังแต่ตอนประกาศดุนยาคือยังไอ้ปราบปัญญาไอ้ปราบคู่ว่าอย่างบ้านจะมันยังเคยท้ารอซูลบ่บ้าวเชื่อปราบในครั้งภาษาประกาศท้าอันทุมอาลามูบิอุมูริดุนยาคุมเอาคำมาคอลวินิทาปูเนะดังบุพพตะเต้าหนึ่งกิจการดุนยาระบาปูเนะวินิทาปูเนะดังเปรเบระบาบราสีดังเปรเบระบาทเฟกาดุนยาปัตตาตะเต้าหนึ่งปัญญาห้าอิบาดัตในชิบุอัลลอฮ์สุภาโนตะละชิบาประวะอัลลอฮ์สุภาโนตะละคือมันอายะภูบาลมันอายะปัญญาระบาเนะมักกิจกูหรือก็บังคาตะเต้าหนึ่งปัญญาหนึ่งทีจะมันในขนมฮะเดษสหายมวยรสลาบานมีภาษาธรรมมันอัพเดทฟีอัมรีนาฮะดะมาเลย์สมินหูฟาหัวรัดมีท่าบอกนะฮะเด็กกอดบังคับเอาไว้มวยทำไมในขนมกิจการศาสนาหรือว่ายังในประกาศดัลมันมันจีกิจการศาสนาพี่ยังเตนุเวียนังเตรเกะปาริสาชาวไอ้ในขนมเรียกละสลามีภาษาธรรมมันอามิลาอามาลันเลย์สอะเลย์อัมรุนาฟาหัวรัดมินิทาบุคคลนะให้ได้กอดเฟื่อนะอามาลอวยมวยดาลมันมันจีกิจการศาสนาเพียงเตนุเวียนุเตยเกปาริสาชาลให้รสลาก็บังมุสาธาวิยาคุมวะมุฮดะธาติลอุมูรมินิทาเชื่อปุณะปรุงประหยัดอังพีประกาศดาเกบังคับทำไมในขนมศาสนาหรือว่าอัลลอฮ์สุลต์ดังนี้คือทัดในขนมกิจการศาสนาหรือว่าอัลลอฮ์สุลต์กะห้ามกอดอังพีกะบังคับทำไมคือในขนมกิจการศาสนาหรือว่าอัลลอฮ์สุลต์รู้เนี่ยเรามีศีลได้ฉบับอิสลามคืออัลลอฮ์ سبحانه และ تعالى มันก็ตุนบีเยี่ยงคือจีนะน้อมวะฮีบีอัลลอฮ์สุลัยจีนะบอกสลายวะฮีบีอัลลอฮ์สุลัยจีนะทวีกุมรู้อันวะนะวะฮีบีอัลลอฮ์สุลัยยังมือจังยังแต่ตอนศาสนาอิสลามคือมีจุ่มเรื่องกลายเป็นการตามนุติอัลลอฮ์บานิอุตุลทาอิตะบิอูมะอุนซิลัยอิลัยคุมมิรับบิคุมมินิทาเชื่อปุณะตามเนื้อเอาไว้เด็กเก็บเช้าเอาผู้เนี่ยเอาพี่บุญเช้าหรือว่าผู้เนี่ยจังกิจการศาสนาคือขมิ้นศึกในขนมคาบคาเทมนุษย์มนุษย์ขมิ้นศึกในขนมคาบคาเทศาสนาหรือว่าอัลลอฮ์สุลต์คือฉบับมักฟีอัลลอฮ์สุบฮานุตะลาปัตย์เตะตอนอุปการดุนยาคือชีสไรเพียบสำหรับกอดมินิท่าเอาไว้เด็กเก็บเช้าสำหรับกอดเอาไว้เด็กกอดกระทำละอ้อคือกอดอายเพื่อบ้านในขมิ้นกะทำกอดเทในขนมศาสนาอิสลามจังในขนมอายะนี้อัลลอฮ์สุลต์บาดมันเชื่อพระธรรมคุรานคือเปรียบด้วยชีรูปเปรียบด้วยชีวิตระบายยิงคุรานคือชีแม่กุเตชีเนจึงอัลบังฮายพลอยยิงจึงวิปัสสิกูอัยสาวสดายบุพพดในอิสลามคือกอดมันสวายยลไปคุรานวิปัสสิกูอัยสาวสดายบุพพดในอิสลามคลาคือกอดมันแจ้งสูตรคุรานบรรทุกระบายอัลลอฮ์สุลตีมิชาระบายกอดมันศึกษาสวายยลนะครับก้อนมีนเปลทำไมตามดานปอร์มีนก้อนมีนเปลทำไมสดับอังปีนันนี่นันนู้จิตใจคณีอังปีเรื่องไรในกระดองตนเยอะ
ប៉ុន្តែគាត់អត់មានពេលវេលាសិក្សាស្វែងយល់អំពីបន្ទូលរបស់អល់ឡោះដែលជាម្ចាស់របស់គាត់ដែលអល់ឡោះពេលខ្លះមានបន្ទូលទៅកាន់គាត់ណែនាំគាត់ប៉ុន្តែគាត់បែរជាមិនដឹងមិនយល់ទៅតើតើបញ្ហាហ្នឹងអញ្ចឹងវាជារឿងដែលគួរឲ្យសោកស្ដាយហើយវាជាការខាត់បងដល់ធំធេងអ្នកអ៊ីស្លាមគាត់អាចអត់ចេះសូត្រកូរ៉ាននៅថ្ងៃនេះប៉ុន្តែឆ្នាំក្រោយក៏នៅតែអត់ចេះសូត្រទៀត5ឆ្នាំក្រោយនៅតែអត់ចេះសូត្រទៀត10ឆ្នាំក្រោយនៅតែអត់ចេះសូត្រទៀតរហូតដល់ចាស់ជរានៅតែមិនចេះសូត្រទៀតខណៈពេលដែលមានអ្នកបង្រៀនមានន័យថាជាការធ្វើប្រហែសរបស់គាត់ជាការធ្វើប្រហែសរបស់គាត់ជាការខាត់បងដល់ធំធេងជាការខាត់បងដល់ធំធេងព្រោះថាកូរ៉ានគឺជាប្រតិបសម្រាប់បំភ្លឺផ្លូវយើងគ្រប់គ្នាយើងត្រូវរៀនកូរ៉ានស្វែងយល់ពីអត្ថន័យនៃកូរ៉ានអនុវត្តតាមកូរ៉ាននោះទៅយើងខ្លាយជាអ្នកដែលទទួលជោគជ័យទាំងនៅក្នុងទុនយាហើយនិងនៅថ្ងៃអាខិរ៉ាត់ប៉ុន្តែបើសំបីតែការសូត្រការសិក្សាស្វែងយល់អ្នកខ្លះមិនដាល់អើពើហើយគាត់អាងថាគាត់ជាអ្នកអ៊ីស្លាមសួរថាអ៊ីស្លាមរបស់គាត់គាត់ពឹងផ្អែកលើអីគេព្រោះថាកូរ៉ាននេះហើយជាអ្នកចងល់បង្ហាញផ្លូវចូលបកគាត់មិនយល់ពីកូរ៉ានមិនស្វែងយល់ពីកូរ៉ានហើយមិនយកចិត្តទុកដាក់នៅក្នុងការសូត្រកូរ៉ានសួរថាយ៉ាងម៉េចអ្នកខ្លះពីមួយថ្ងៃទៅមួយថ្ងៃពីមួយសប្តាហ៍ទៅមួយសប្តាហ៍មួយខែទៅមួយខែមួយឆ្នាំដល់មួយឆ្នាំគាត់មិនដែរយកចិត្តទុកដាក់នៅក្នុងការសូត្រកូរ៉ានទេខណៈពេលដែលអ្នកអ៊ីស្លាមពិតប្រាកដគឺនៅសម័យកាលមុនអ្នកខ្លះបញ្ចប់កូរ៉ាននៅក្នុងរយៈពេលមួយថ្ងៃសូត្រមួយចប់អ្នកខ្លះគឺមួយសប្តាហ៍គឺសូត្រមួយចប់អ្នកខ្លះគឺមួយខែហើយអ្នកដែលចប់ក្នុងរយៈពេលមួយខែវាជារឿងសាមញ្ញរបស់សាឡាហ៍ជំនាន់មុនគឺជាធម្មតាក៏7ថ្ងៃគឺមួយចប់ហើយអ្នកដែលចប់មួយខែមានតែជារឿងធម្មតាសម្រាប់ពួកគាត់ប៉ុន្តែគណៈពេលដែលយើងបច្ចុប្បន្នអ្នកខ្លះផ្ទះខ្លះអត់មានសម្បត្តិកូរ៉ានមួយច្បាប់ឬក៏អ្នកខ្លះសមាជិក5អ្នក10អ្នកមានតែមួយច្បាប់កូរ៉ានសួរថាគ្រប់គ្នាសិតតើត្រូវសូត្រកូរ៉ានហើយចុះបើមានតែមួយច្បាប់នរណាសូត្រឬក៏អ្នកខ្លះដែលសោកសៅជាងនឹងមានមួយច្បាប់ហើយចាក់សោទុកចោលអត់ដល់ការសូត្រទៀតចឹងនេះជារឿងដែលគួរឲ្យសោកស្ដាយបំផុតដែលបន្ទូលរបស់អល់ឡោះស្បានតឡាត្រូវបានគេទុកចោលចឹងកូរ៉ានអល់ឡោះមិនមែនបញ្ចោមកឲ្យយើងដាក់តាំងក្នុងទូយកជួរនៅក្នុងឡានមិនមែនទេឲ្យយើងរៀនសូត្រឲ្យយើងសូត្រវាជាអ៊ីបាដាតការសូត្រកូរ៉ានគឺជាអ៊ីបាដាតនបីសាសឡាមបានមានប្រសាសន៍នៅក្នុងអធិស្ឋមួយថាខៃរុគុំមិនតឡមលកូរ៉ានវ៉ាឡមហូមានន័យថាអ្នកដែលល្អជាងគេនៃពួកអ្នកគឺអ្នកដែលគាត់រៀនកូរ៉ានហើយគាត់បង្រៀនវាដល់អ្នកដទៃហើយនបីក៏មានប្រសាសន៍ថាមិនកូរ៉ាហរហ្វានមិនគីតាប៊ីឡាហ្វាលហូប៊ីហាសនាវ៉ាលហាសនាតប៊ីអាស្រអំសាលីហាឡាអកូលអលីហ្វឡាមីមហរហ្វុនវ៉ាឡាគិនអលីហ្វុនហរហ្វុនវឡាមុនហរហ្វុនវមីមុនហរហ្វុនមានន័យថាបុគ្គលណាដែលគាត់សូត្រមួយទួអសនៃកូរ៉ានគឺគាត់បានប៉ះឡាមួយហើយប៉ះឡាមួយនោះត្រូវគេគុណឲ្យគាត់ទៅនឹង10រស្លោបានជាប្រាប់ថាខ្ញុំមិននិយាយថាអលីហ្វឡាមីមជាទួអសមួយទេប៉ុន្តែអលីហ្វជាទួអសមួយឡាមជាទួអសមួយហើយនឹងមីមគឺជាទួអសមួយមានន័យថានៅពេលដែលបុគ្គលអ៊ីស្លាមណាម្នាក់ក៏សូត្រថាអលីហ្វឡាមីមមានន័យថាគាត់ទទួលបានផលបុណ្យ32អល់ឡោះសុផានុតាឡាក្នុងមួយពាក្យនឹងក្នុងមួយពាក្យនឹងអញ្ចឹងកូរ៉ាននឹងជួយសហការដល់អ្នកដែលសូត្រនិងអ្នកដែលអាមលតាមវានៅថ្ងៃគៀមាត់នប៊ីប្រាប់ថាអ៊ីករ៉ូលកូរ៉ានបៃណូយ៉ាទីយោមលកៀមាតិសហ្វីអានលីអស្ហាប៊ីមានន័យថាជោគបុណ្យសូត្រកូរ៉ានព្រោះកូរ៉ាននៅថ្ងៃគៀមាត់នឹងជួយសហការដល់អ្នកដែលសូត្រវាហើយអាមលទាំងអស់គឺត្រូវបានបញ្ចប់នៅពេលដែលបុគ្គលម្នាក់ស្លាប់ចេញពីទុនយើប៉ុន្តែអ្នកដែលសូត្រកូរ៉ាននិងអាម៉ាល់តាមកូរ៉ានកាលគាត់រស់នៅក្នុងទុនយើនៅក្នុងសូរ្ហ្គាអល់ឡោះស៊ុបហានាឡាអល់ឡោះឲ្យគាត់សូត្រកូរ៉ានហើយអល់ឡោះដំឡើងឋានៈគាត់នៅក្នុងសូរ្ហ្គាតាមរយៈការសូត្ររបស់គាត់នៅថ្ងៃអាខិរ៉ាទៀតចឹងមានន័យថាកូរ៉ានគឺផ្ដល់ផលឲ្យអ្នកអ៊ីស្លាមមិនត្រឹមតែនៅក្នុងទុនយើទេរហូតដល់ថ្ងៃអាខិរ៉ាអ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានាឡាដែលគាត់សូត្រកូរ៉ាននៅក្នុងទុនយាអាម៉ាល់តាមកូរ៉ាននៅក្នុងទុនយាអល់ឡោះឲ្យគាត់សូត្រនៅក្នុងសូរ្ហ្គាដើម្បីបង្កើនឋានៈគាត់នៅក្នុងសូរ្ហ្គាហើយឋានៈចុងក្រោយរបស់គាត់ផុតនៅលើអាយត្តិចុងក្រោយដែលគាត់ឈប់ចឹងនេះជាផលបុណ្យធំធេងជាលក្ខណៈពិសេសសម្រាប់អ្នកដែល
ยกจตุระจึงบูคุมปีอัลกุรอานให้สมัยการปัจจุบันคือมาเยอะกว่านั้นเมื่อตัดเพียบในอิสลามในคลาสพัฒนาหรือวอลน่ามีเพศอัลกุรอานที่ประเด็นในคลาสเราหมดง่ายสุดอัตุรสับก็จำนายเปรตุสับประมาณเมาตามดานปอร์มีนีปอร์มีนูกิจการีกิจการุในคลาสเตอร์ตาอัตุรสับบ้านองการุในประจำไงจำนายกุรอานคือก่อนอาจบาอาจอัตบานเช่นวันមានគេសួរបារម្ភម្នាក់ថាកូនគាត់សួរឪពុកគាត់គាត់ថាលោកឪពុកជំនាន់ឪពុកកាលពីមុនដែលគ្មានទូរស័ព្ទគ្មានបច្ចេកវិទ្យាថាអាចរស់នៅយ៉ាងម៉េចកើតមានន័យថាសម័យកាលមុនអត់មានបច្ចេកវិទ្យាអត់មានទូរស័ព្ទទេតើយើងអាចរស់នៅយ៉ាងម៉េចកើតចេះករណីនេះសួរថាអ្នកជំនាន់មុនយ៉ាងម៉េចគេអត់មានពេលរវល់នឹងប្រការទាំងអស់នេះទេគេអាចរស់នៅបានជាមួយនឹងកូរអានអញ្ចឹងចម្លើយតបយ៉ាងម៉េចអ្នកជំនាន់មុនគឺគាត់រវល់នឹងកូរអានដូចនឹងអ្នកសម័យកាលនេះរវល់នឹងបច្ចេកវិទ្យារបស់គាត់ដូចទូរស័ព្ទអញ្ចឹងជំនាន់មុនគេអត់មានពេលកាន់ទូរស័ព្ទ search Facebook Twitter ស្អីស្អីនឹងអត់មានទេប៉ុន្តែអ្វីដែលគាត់មានគឺពេលវេលាដើម្បីសូត្រកូរអានអញ្ចឹងនេះជាស្ថានភាពខុសគ្នារវាងអ្នកដែលមានអ៊ីម៉ានពិតប្រាកដចំពោះអាឡាហ៍ស៊ុបហានតាឡាហើយនឹងអ្នកដែលគ្មានអ៊ីម៉ានពិតប្រាកដចំពោះអាឡាហ៍ស៊ុបហានូតាឡាហើយដូច្នេះអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវតែជាខ្លួនឡើងទៅតាមនការយកចិត្តទុកដាក់ជាមួយកូរ៉ាននៅតាមមស្ជិតជាកន្លែងដែលយើងសូត្រកូរ៉ានជាកន្លែងដែលយើងធ្វើអ៊ីបាដាតអ្នកខ្លះសូម្បីតែនៅក្នុងមស្ជិតក៏បើកទូរស័ព្ទមើលប្រការទុនយាសួរថានៅខាងក្រៅមស្ជិតក៏បើកមើលមិនស្អាតសូម្បីតែចូលក្នុងមស្ជិតនៅបន្តបើកមើលនៅក្នុងមស្ជិតទៀតរហូតដល់ថ្ងៃជុំអាត់សួរថាតើមិនអាចផ្អាកខ្លះទេឬពន់បច្ចេកវិទ្យាទាំងអស់ហ្នឹងពេលដែលស្លាប់ទៅជួបនឹងអាឡោះសូឡាតើអ្នកនឹងឆ្លើយយ៉ាងម៉េចជាមួយមុខអាឡោះសុបហានុតាឡាជាមស្ជិតជាកន្លែងធ្វើអ៊ីបាដាតចូលក្នុងមស្ជិតគឺត្រូវចំណាយពេលវេលាលើការធ្វើអ៊ីបាដាតអាសនកិច្ចការទុនយារបស់យើងបើមិនចាំបាច់ទេគឺទុកសិនចូលក្នុងមស្ជិតមានតែការសូត្រកូរ៉ានមានការសាឡាសុណិតមានតែការហ្សិកៀរមានតែការស្វែងយល់ពីអ៊ីលមូយើងផាកប្រការទុនយារបស់យើងបានឬអត់ពេលដែលយើងចូលមស្ជិតកន្លះម៉ោងមួយម៉ោងយើងចិត្តទុកដាក់ក្នុងការរៀនសូត្រអំពីកូរ៉ានស្វែងយល់ពីកូរ៉ានស្វែងយល់ពីវ៉ាហីមកពីអាឡោះស៊ុបហានុតាឡាមស្ជិតគឺប្រៀបដូចជាផ្ទះរបស់អាឡោះស៊ុបហានុតាឡាអញ្ចឹងនៅជាមួយមុខអាឡោះស៊ុបហានុតាឡាហើយយើងបែរជាយកចិត្តទុកដាក់នឹងប្រការផ្សេងសួរថាតើយើងមិនខ្វះអៀននឹងអាឡោះស៊ុបហានុទេឬយ៉ាងណាមួយចេះនៅក្នុងអាយ៉ានេះអាឡោះស៊ុបហានុតាឡាប្រាប់ថាមាគុនតតដ្រីមលគីតាបវលអ៊ីម៉ានវលគិនជាលណាហ៊ូនូរ៉ន ណាឌីប៊ីមិននសាអ៊ូមិនអ៊ីបាទីណាមានថាមូហាម៉ាត់ពីមុនអ្នកបានស្គាល់អ្វីជាគីតាបដែលអាឡោះបញ្ចុះពីលើមេឃមកនោះទេហើយក៏អ្នកមិនស្គាល់ថាអ្វីជាអ៊ីម៉ានជាមួយអាឡោះស៊ុបហានុតាឡាដែរប៉ុន្តែយើងបានយកកូរ៉ានជាពន្លឺដែលយើងចង្អុលបង្ហាញផ្លូវដល់បុគ្គលណាដែលយើងចង់បាននៃបណ្ដាខ្ញុំរបស់យើងចេះកូរ៉ាននៅជាមួយមុខយើងប៉ុន្តែអ្នកដែលទទួលផលពីកូរ៉ានគឺអ្នកដែលមានអ៊ីម៉ានពិតប្រាកដជាមួយអាឡោះស៊ុបហានុតាឡាកូរ៉ាននៅជាមួយមុខយើងអ្នកដែលទទួលផលពិតប្រាកដពីកូរ៉ានគឺអ្នកដែលកោតខ្លាចជាមួយអាឡោះស៊ុបហានុតាឡាអ្នកដែលអះអាងថាអ៊ីស្លាមតើនឹងមាត់គឺមិនទទួលផលពីកូរ៉ានទេទោះបីគាត់ទិញចាំកូរ៉ានទោះបីគាត់លើពីកូរ៉ានយ៉ាងណាក៏ដោយគឺមិនទទួលផលទេព្រោះអាឡោះបានបញ្ជាក់ប្រាប់យ៉ាងច្បាស់ថាザリカルគីតាបឡារៃបហ្វីហ៊ូដលលមុតតាគីនមានន័យថាគីតាបកូរ៉ាននោះមានការមន្ទិលសង្ស័យនោះទេវាជាងល់បង្ហាញផ្លូវសម្រាប់អ្នកដែលកោតខ្លាចទៅជាមួយអាឡោះស៊ុបហានុតាឡាមានតែអ្នកមានតែអ្នកដែលកោតខ្លាចជាមួយអាឡោះស៊ុបហានុតាឡាទេដែលស្ដាប់កូរ៉ានយល់អ្នកដែលបានកោតខ្លាចជាមួយអាឡោះស៊ុបហានុតាឡាគឺការស្ដាប់លើកូរ៉ានរបស់គាត់គឺប្រៀបដូចជាមនុស្សកោតខ្លងតែគាត់មិនទទួលផលពីការស្ដាប់របស់គាត់ទេមិនទទួលផលពីការស្ដាប់របស់គាត់ទេចាំបាននៅក្នុងអាយ៉ានេះអាឡោះប្រាប់ថាកូរ៉ានអាឡោះជាងល់បង្ហាញផ្លូវដល់នរណាដែលត្រង់មានចេតនានៃបណ្ដាខ្ញុំមកត្រង់មានន័យថាមិនគ្រប់គ្នាសត្វតែទទួលផលពីការចងល់បង្ហាញផ្លូវរបស់កូរ៉ានទេវ៉ាអ៊ីនណាកាឡាតាឌីអ៊ីឡាសរ៉ាតិលមុស្តាគីមមានន័យថាផុតប្រកាសណាស់នៅអោមូហាំម៉ាត់គឺជាអ្នកដែលចងល់បង្ហាញទៅកាន់មាគាត្រឹមត្រូវមានន័យថានាវីជាអ្នកណែនាំទៅកាន់មាគាត្រឹមត្រូវចំណែកការជួយសម្រួលឲ្យទទួលយកឬមិនទទួលយកហ៊ីដាយតូហ្វិកគឺស្ថិតនៅក្នុងដៃអាឡោះស៊ុបហានុតាឡានាវីប្រាប់យើងប្រការនេះល្អប្រការនោះអាក្រក់ប៉ុន្តែការដែលឲ្យបុគ្គលម្នាក់ទទួលយកឬមិនទទួលយកគឺស្ថិតនៅលើអាឡោះ ស៊ុបហានុ វ៉ាតាឡា
صراط الله الذي له ما في السماوات وما في الأرض ألا إلى الله تصير الأمور Allah berkata mikirna raci mikir teram-teram صراط الله mikir bahwa Allah subhanahu wa ta'ala mikir teram-teram minta mengikut ke mikir bahwa Allah subhanahu wa ta'ala kerana pi mikir ni ke setai ci mikir bung weng teng ah kerana pi mikir bahwa Allah subhanahu wa ta'ala ke ci mikir bahwa syaitan Cuman Allah sudah berkata bahwa serai pi mikir teram-teram Allah berkata ci mikir Rabb Allah subhanahu wa ta'ala alladhi lahu ma fis samawati wa ma fil ard wa ila ilallahi tasirul umur Allah prakta awai tengah dan leme ci cran cian nang phai nei ci kam sir rabb Allah pat prakar na kai ka tang lai nang wol talap te rok Allah subhanahu wa ta'ala dunya tang mul ne ruh nei trong dunya tang mul ke nang wol talap te rok Allah subhanahu wa ta'ala Allah nang kat kdai so tha ta nei thai nu jeung nang phue yang mach pe le cho chmu mok Allah subhanahu wa ta'ala ngai dal kon chai robas jeung trop sambat robas jeung mon a chue jeung ban ti ngai dal mien ta iman nang amal robas jeung te dal a chue jeung ban so tha bason ba neak kla ta kot ruoh nei knong dunya mon dal ae pe nang Allah subhanahu wa ta'ala mon dal khwal nang bantou robas Allah subhanahu wa ta'ala mon dal khwal nang skrei nai nom sem sem bi Allah subhanahu wa ta'ala ta pe dal kot vol talop te rok Allah subhanahu wa ta'ala kot nang chlai jeung mai chmu mok Allah subhanahu wa ta'ala rol ngai ye khoei nei slap nei nu slap hay jeung tai sot rumlek khon ai ta mai inna lillah wa inna ilaihi rajiun jeung chi kam sat roba Allah hay jeung nang trou vol talop te rok Allah subhanahu wa ta'ala jeung suot tha ne pe da jeung trou vol talop te rok Allah dang tha jeung nang srap te chuop Allah subhanahu wa ta'ala ta jeung trou triem lakana da mai te chuop Allah subhanahu wa ta'ala rue ko mon trou triem lakana cham bach ke trou ta triem lakana ne da dang tha kot nang slap Allah subhanahu wa ta'ala chimlai គឺ ត្រូវ ត្រៀម ចំឡាយ សម្រាប់ ថ្ងៃ ដែល ជួប នឹង Allah subhanahu wa ta'ala ហើយ ចំឡាយ នៅ ថ្ងៃ នោះ គឺ ជា ចំឡាយ ដែល កើត ចេញ ពី ទង្វើ របស់ គាត់ នៅ ក្នុង ឌុនយា មិន មែន ជា ចំឡាយ ដែល កើត ចេញ ពី ការ ទន្ទឹង ការ ចង់ ចាំ ទេ អញ្ចឹង ធ្វើ នៅ ទង្វើ សម្រាប់ ជា ចំឡាយ ដ៏ ល្អ នៅ ជាមួយ មុខ Allah subhanahu wa ta'ala ប្រសិន បើ មិន បាន ត្រៀម ចំឡាយ សម្រាប់ ថ្ងៃ នោះ ទេ នៅ ថ្ងៃ ដែល ជួប នឹង Allah subhanahu wa ta'ala បុគ្គល នោះ គាត់ នឹង មាន វបរិ សរី នឹង មាន វបរិ សរី សន្ន ba យើង ឃើញ ថា កូន សាស ដាក់ ខ្ជិល ចេះ អស់ មិន រៀន សូត្រ តាម ថ្ងៃ ប្រឡង លទ្ធ ផល គាត់ យ៉ាង ម៉េច ក្នុង ឌុនយា នេះ គ្រាន់ តែ ជា ការ ប្រឡង តូច មួយ ចោះ ទម្រាំ ការ ប្រឡង ក្នុង មួយ ឆាក ជីវិត ពេល ដែល យើង ជួប នឹង អាឡោះ ស៊ុបហានាហ៊ូ វ៉ាតាឡា គឺ អាឡោះ នៅ ប្រកាស លទ្ធ ផល លើ វិញ្ញាសា ដែល យើង បំពេញ នៅ ក្នុង ឌុនយា ក្នុង មួយ ឆាក ជីវិត របស់ យើង មាន ន័យ ថា ឌុនយា ទាំង មូល pel da jeung peing vai rohot da thai da jeung slap chi pel da jeung bompeing ne leu kada vinyasa ba jeung malai kat keu ne rom cham kot tra chamlai robas jeung ne leu kada banchi amal robas jeung ne thai nu ke ning yo teu bonhai chmuh mok Allah sola ha la ne prakas latta phol ne thai nu su tha ta jeung rompeng phol yang mich kon sa dal mon rien ne knong pel dal kru bong rien Cô sơ đã mở nhất trong thức đá chí vô mê riêng Kích xả la ta phê phá lo ngọt sẵn khâm là tập hòa dạy mạch Chân nhạc đá mần ai phơ Lơ Vì nhiên sạp xem xin đá Allah sẵn là bán đá được trong tuần dựa Bọt bình chìa đá Allah sẵn là bán đá Bùm ràm đá Allah sẵn là bán đá Cọt phở prếp nơi tưởng vơ A cọ đá mần ai phơ Hay mà lại cát kêu cùng phông tay chùm mong tưởng vơ rồi bọt Hay là tập hòa cứ kê nông bực cát នៅ ពេល ដែល គាត់ វើក ត្រឡប់ ទៅ រក អាឡោះ ស៊ុបហានាហ៊ូ វ៉ាតាឡា ហើយ ដូច្នេះ ប្រសិន បើ យើង ជា អ្នក ដែល ជ្រាវ វ័យ គឺ ត្រៀម លក្ខណៈ សម្រាប់ ថ្ងៃ នោះ នៅ ក្នុង ឌុនយា យើង អាច ជួយ គ្នា បាន នៅ ក្នុង ឌុនយា យើង មាន សាច់ ញាតិ យើង មាន អ្នក ជិត ខាង យើង មាន មិត្តភក្តិ ពេល ដែល យើង មាន បញ្ហា គឺ អាច ពឹងពាក់ គ្នា បាន ប៉ុន្តែ នៅ ថ្ងៃ ដែល ជួប នឹង អាឡោះ ស៊ុបហានាហ៊ូ វ៉ាតាឡា គឺ ខ្លួន ទី ពឹង ខ្លួន នៅ ថ្ងៃ នោះ បុគ្គល គ្រប់ រូប គឺ ពឹង ផ្អែក លើ អ៊ីម៉ាន ហើយ នឹង អាម៉ាល ខ្លួន ឯង ដែល បាន សាង នៅ ក្នុង ឌុនយា អញ្ចឹង បើសិន មក គាត់ បាន ធ្វើ ល្អ លទ្ធ ផល របស់ គាត់ គឺ នឹង ទទួល បាន ដោយ អ្វី ដែល គាត់ សាង ប៉ុន្តែ បើសិន មក គាត់ មិន បាន សាង ធ្វើ ល្អ ទេ នោះ គាត់ នឹង ខ្លាយ ទៅ ជា អ្នក ដែល មាន វបរិ សរី ហើយ វបរិ សរី នៅ ថ្ងៃ នោះ ជា វបរិ សរី ដែល មិន អាច កែ ប្រែ អ្វី បាន ទាំង អស់ មាន ន័យ ថា ជា វបរិ សរី ដែល មិន អាច កែ ប្រែ វិញ បាន ជា វបរិ សរី ចុង ក្រោយ សម្រាប់ គាត់
សូមដូអាពីអាឡោះសម្លាអជួយយើងទាំងអស់គ្នាឲ្យមានលំនឹងនៅក្នុងសាសនារបស់អាឡោះសុបហានុតាឡាសូមដូអាពីអាឡោះសម្លាឲ្យដល់ហូតយកជីវិតរបស់យើងនៅក្នុងពេលដែលយើងជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដទៅជាមួយអាឡោះសម្លាក្នុងនាមដែលយើងជាអ្នកដែលទទួលបានការរីដោការពេញចិត្តពីអាឡោះសុបហានុតាឡាវ៉ាសាឡឡោះអាឡានាប៊ីណាមុហាំម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីហ៊ីអជម៉ាអ៊ី